ៅទីបំផុតបេក្ខជនប្រធានាធិបតីអាមេរិកលោកโจ Biden ទទួលបានជោគជ័យក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកនេះបញ្ជាក់តាមសារព័ត៌មាន CNN និងសារព័ត៌មាន AP និង CNA ចេញផ្សាយនាយប់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2020លោកโจ Biden ក្លាយជាប្រធានាធិបតីទី46របស់សហរដ្ឋអាមេរិកលោកโจ Biden ទទួលបានចំនួនតំណែងអ្នកបោះឆ្នោត290ចំណែកលោកដូណាល់ត្រាំទទួលបានត្រឹមតែ214